ស្អែកចុះហត្ថលេខាសន្តិភាពនៅប្រទេសម៉ាឡេស៊ីប៉ុន្តែតបថៃប្រកាសត្រៀមទ័ពនិងយន្តហោះចម្បាំងត្រៀមចេញប្រតិបត្តិការថៃដូចជាការទុកមិនសុខចិត្តឬមួយក៏ថៃចង់ស៊ីដំបងរបស់សហរដ្ឋអាមេរិកនៅថ្ងៃស្អែកបាទជំរាបសួរពុកម៉ែបងប្អូននៅថ្ងៃស្អែកនេះកម្ពុជានិងថៃនឹងធ្វើការចុះហត្ថលេខាសន្តិភាពដោយមានលោកដូណាល់ត្រាំធ្វើជាសាក្សីកម្ពុជាយើងត្រៀមអបអរសាទរសន្តិភាពពេញលេញនៅថ្ងៃស្អែកទោះបីជាថៃព្រមឬមិនព្រមក៏មិនអាចប្រកែកបាននោះឡើយពិធីចុះហត្ថលេខាសន្តិភាពនៅថ្ងៃស្អែកដែលធ្វើនៅប្រទេសម៉ាឡេស៊ីគឺធ្វើឡើងតាមសន្ធិសញ្ញាបារាំងសៀមដោយផ្អែកលើផែនទីដែលទទួលស្គាល់ដោយបារាំងនិងផែនទីអន្តរជាតិទទួលស្គាល់ផងដែរកម្ពុជាយើងនឹងចំណេញកម្ពុជាអាចនឹងបានដីដែលថៃបានរំលោភបំពានកន្លងទៅបានមកវិញជាពិសេសគឺតំបន់ដែលថៃបានពាត់ប្រឡាលួសតើកងទ័ពថៃវាចេះតែយ៉ាងម៉េចបងប្អូនថ្មីនេះមានការរាយការណ៍ថាកងទ័ពថៃបានត្រៀមខ្លួននិងត្រៀមយន្តហោះចម្បាំងដើម្បីត្រៀមចេញប្រតិបត្តិការប្រសិនបើស្អែកថៃមានការចាញ់ប្រៀបកម្ពុជាយើងតើនឹងមានរឿងអ្វីកើតឡើងដែរឬទេបងប្អូនឬក៏វាមិនសុខចិត្តចង់ធ្វើសង្គ្រាមសារជាថ្មីជាមួយកម្ពុជាយើងម្ដងទៀតថៃនៅតែគោក្លឿនមិនខ្លាចអាមេរិកសូម្បីតែមួយបន្តិចសោះតាមពិតទៅបងប្អូនពិធីចុះហត្ថលេខាសន្តិភាពនេះគឺត្រូវធ្វើឡើងនៅថ្ងៃនេះទេបងប្អូនប៉ុន្តែថៃវាព្យាយាមរកលេសដោះសារម្ដងហើយម្ដងទៀតវាបានប្រើគ្រប់ល្បិចតែម្ដងដើម្បីមិនចង់ចូលរួមពិធីចុះហត្ថលេខាសន្តិភាពដែលលោកដូណាល់ត្រាំធ្វើជាសាក្សីផងដែរព្រោះថៃវាដឹងថាបងប្អូនព្រោះថៃវាដឹងថាបើវាចុះហត្ថលេខានេះគឺវានឹងចាញ់ប្រៀបកម្ពុជាយើងហើយព្រោះវាគ្មានអីសំបីតែមួយបៀកនោះទេបងប្អូនវាគ្មានផែនទីស្របច្បាប់ណាមួយដែលចូលមកទឹកដីកម្ពុជានោះទេវាមានតែផែនទីចោលផែនទីដែលគូសដោយឯកតោភាគីដោយមិនទទួលស្គាល់ពីពិភពលោកដូច្នេះហើយបានជាថៃរីរារេះរោគល្បិចមិនចង់ចុះពិធីសន្តិភាពជាមួយនឹងកម្ពុជានៅថ្ងៃនេះខ្លាំងផងបងប្អូនលោកអនុទិនដែលជានាយករដ្ឋមន្ត្រីថៃបានគម្រាមលោកដូណាល់ត្រាំថែមទៀតផងនៅថ្ងៃនេះដោយបានគម្រាមថាបើលោកដូណាល់ត្រាំមិនព្រមចុះហត្ថលេខានៅថ្ងៃស្អែកនោះទេនោះលោកនឹងមិនទៅចូលរួមជាដាច់ខាតពិតជាថ្លើមធំមែនទែនបងប្អូនដែលលោកអនុទិនហ៊ានគម្រាមលោកដូណាល់ត្រាំបែបនេះការគម្រាមរបស់លោកអនុទិនគឺជាការគម្រាមនៅថ្ងៃនេះឯងបងប្អូននៅថ្ងៃទី25យើងនេះឯងហើយអនុទិនក៏បានបញ្ជាក់ថានៅថ្ងៃស្អែកថ្ងៃទី26លោកនឹងទៅចូលរួមពិធីចុះហត្ថលេខាសន្តិភាពជាមួយនឹងកម្ពុជាយើងបើថៃទៅចូលរួមពិធីចុះហត្ថលេខាសន្តិភាពហើយតើចាំបាច់អីឲ្យកងទ័ពត្រៀមកម្លាំងត្រៀមយន្តហោះចម្បាំងដើម្បីត្រៀមចេញប្រតិបត្តិការធ្វើអ្វីទុកចិត្តមិនបាននោះទេបងប្អូនថ្ងៃស្អែកយើងត្រៀមអ៊ុតទាំងអស់គ្នាបងប្អូនថ្ងៃស្អែកយើងត្រៀមអបអរសាទរដែលបានសន្តិភាពពេញលេញគឺយើងរងចាំតែប្រហែលម៉ោងទៀតនោះទេបងប្អូនពេលវេលាចុះហត្ថលេខាសន្តិភាពពេញលេញជ័យជំនះនិងជោគជ័យរបស់កម្ពុជាយើងនឹងលេចចេញជារូបរាងហើយនេះគឺជាការអត់ធ្មត់របស់រាជរដ្ឋាភិបាលរបស់យើងដែលសម្ដេចធិបតីគាត់បានមានប្រសាសន៍ហើយថាស្ងៀមស្ងាត់តែមិនស្ងៀមនឹងឯងឥឡូវយើងបានឃើញលទ្ធផលបណ្ដើរហើយខ្ញុំបន់ឲ្យទៅដល់ថ្ងៃស្អែកលឿននោះទេបងប្អូនចាំមើលតើថៃវាមានល្បិចកលអ្វីទៀតចាំមើលថាតើវាមានលេសដោះសារអ្វីទៀតដើម្បីគេចវេះ
ពីកិច្ចពីពិធីចុះកិច្ចព្រមព្រៀងសន្តិភាពនេះបើតាមខ្ញុំគិតបងប្អូនគឺកម្ពុជាយើងគឺមានប្រៀបជាងថៃខ្លាំងព្រោះថាបើសិនជាថៃមានប្រៀបហេតុអ្វីបានជាថៃចង់កិច្ចវេះនិងរោគលេសមិនចង់ចូលក្នុងពិធីចុះកិច្ចព្រមព្រៀងសន្តិភាពនេះព្រោះថៃវាដឹងថាវាចាញ់ច្រាបកម្ពុជាវានឹងបាត់បង់ទីតាំងដែលវាបានឈ្លានពានកម្ពុជាយើងកន្លងមកទើបវាមិនចង់ចូលរួមនឹងរោគលេសម្ដងហើយម្ដងទៀតមួយថ្ងៃហើយមួយថ្ងៃទៀតដែលមិនចង់ចូលរួមប៉ុន្តែទោះបីជាថៃខំព្យាយាមរោគលេសដោះសារកិច្ចវេះយ៉ាងណាក៏ដោយក៏ថ្ងៃស្អែកនេះថៃមិនអាចកុហកលោកដូណាល់ត្រាំម្ដងទៀតបាននោះទេបើលោកអនុទិនមិនបានចូលរួមក៏សហរដ្ឋអាមេរិកបានប្រកាសឲ្យដែរថានឹងចុះហត្ថលេខាដោយឯកតោភាគីជាមួយនឹងកម្ពុជាប្រសិនបើថៃមិនបានចូលរួមនៅថ្ងៃស្អែកនេះជោគជ័យហើយបងប្អូននៅថ្ងៃស្អែកនេះនឹងឈានចូលមកដល់នឹងលែងមានសំឡេងក្របកាំភ្លើងសំឡេងក្របផ្លោងសំឡេងយន្តហោះសំឡេងចាក់រំខាននៅតាមព្រំដែនភូមិព្រៃច័ន្ទនិងភូមិជោគជ័យទៀតហើយប្រជាជនកម្ពុជារបស់យើងនឹងអាចរកស៊ីបានធម្មតាវិញហើយជាពិសេសគឺនៅតំបន់តាមព្រំដែនបងប្អូនជាខ្ញុំទេបងប្អូនបើសិនជាគេធ្វើអ្វីមួយបានចំណេញទៅលើគេនោះគេនឹងធ្វើភ្លាមនោះហើយគឺគេមិនរកលេសដោះសារមិនចង់ធ្វើវានោះទេទោះបីជាពិធីចុះកិច្ចព្រមព្រៀងសន្តិភាពនៅថ្ងៃស្អែកមិនតាន់ឈានចូលមកដល់ក៏យើងមើលឃើញថាថៃបានចាញ់ច្រាបកម្ពុជាបាត់ទៅហើយថៃបានចាញ់ប្រៀបកម្ពុជាបាត់ទៅហើយចាញ់ប្រៀបត្រង់ណាបងប្អូនគឺចាញ់ប្រៀបនៅត្រង់ថាការចុះកិច្ចព្រមព្រៀងសន្តិភាពគឺយកតាមផែនទីចាស់សម័យបារាំងត្រៀមបងប្អូនយើងត្រៀមស្អែកនឹងទទួលបានជោគជ័យទាំងអស់គ្នាត្រៀមអបអរសាទរកម្ពុជាបានដីមកវិញថែមទាំងល្បីល្បាញរុនទឺដល់ពិភពលោកថាកម្ពុជាយើងពូកែអត់ធ្មត់និងគិតគូរបានវែងឆ្ងាយមិនចង់បានសង្គ្រាមដូចជាថៃនោះទេពិភពលោកនឹងមើលកម្ពុជាយើងកាន់តែច្បាស់កម្ពុជាយើងប្រទេសតូចតែបេះដូងធំនេះគឺជាពាក្យដែលបរទេសនិងប្រជាជនកម្ពុជាយើងភាគច្រើនតែងតែនិយាយតគ្នារហូតមកតោះបងប្អូនជាចុងក្រោយគឺមានតែរងចាំអ៊ុតទាំងអស់គ្នានៅថ្ងៃស្អែកខ្ញុំសង្ឃឹមថានឹងពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំជឿថាសង្ឃឹមដូចតែខ្ញុំដែរនោះទេនឹងរងចាំដំណឹងល្អនៅថ្ងៃស្អែកទាំងអស់គ្នាបងប្អូនសូមអរគុណ